វ៉ាក់សាំង COVID-19 កាត់បន្ថយហានិភ័យនៃការធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរបាន 80% ក្នុងចំណោមអាយុលើសពី80ឆ្នាំការវិភាគនៅក្នុងប្រទេសអង់គ្លេសបានបង្ហាញថាការចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុន AstraZeneca ឬក្រុមហ៊ុន Pfizer ត្រឹមតែមួយដូសអាចកាត់បន្ថយឱកាសនៃការត្រូវចូលសម្រាកនៅមន្ទីរពេទ្យជាង 80% ទិន្នន័យរបស់ទីភ្នាក់ងារសុខភាពសាធារណៈរបស់អង់គ្លេសបានបង្ហាញថាប្រសិទ្ធភាពរបស់វ៉ាក់សាំងនេះនឹងចាប់ផ្ដើមបង្ហាញក្នុងរយៈពេលពី3ទៅ4សប្ដាហ៍បន្ទាប់ពីចាក់វ៉ាក់សាំងរួចលទ្ធផលនៃការវិភាគនេះគឺផ្អែកលើក្រុមមនុស្សដែលមានអាយុលើសពី80ឆ្នាំដែលជាក្រុមដំបូងដែលគេទទួលបានវ៉ាក់សាំងក្រុមអ្នកវិទ្យាសាស្ត្ររបស់រដ្ឋាភិបាលបានសាទរចំពោះលទ្ធផលនេះប៉ុន្តែគាត់ធ្ងន់ថាគេត្រូវតែចាក់វ៉ាក់សាំងចំនួន2ដូសជាចាំបាច់ដើម្បីទទួលបានការការពារល្អបំផុតរដ្ឋមន្ត្រីក្រសួងសុខាភិបាលអង់គ្លេសលោក Matt Hancock បាននិយាយកាលពីថ្ងៃច័ន្ទថាលទ្ធផលថ្មីនេះរបស់វ៉ាក់សាំងទាំងពីរគឺល្អប្រសើរណាស់លោកបានបន្ថែមទៀតថាលទ្ធផលនេះអាចជួយពន្យល់ពីមូលហេតុដែលនាំឲ្យចំនួនអ្នកចូលសម្រាប់ព្យាបាលវីរុស COVID-19 ក្នុងបន្ទប់សង្គ្រោះបន្ទាន់ក្នុងចំណោមមនុស្សចាស់អាយុលើសពី80ឆ្នាំបានធ្លាក់ចុះក្រោម10អ្នកនៅក្នុងចក្រភពអង់គ្លេសរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះគួរគាត់សម្គាល់ថាមនុស្សជាង20លាននាក់ហើយនៅចក្រភពអង់គ្លេសបានចាក់វ៉ាក់សាំង COVID-19 ដូសដំបូងដែលត្រូវជាជាង1/3នៃចំនួនពលរដ្ឋពេញវ័យ